បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងរៀនពីរបៀបក្នុងការចាក់សោឬក៏ lock cell របស់យើងកុំឲ្យគេកែទិន្នន័យឬក៏កែរូបមន្តណាអញ្ចឹងយើងអ្នកចងប្រព័ន្ធទិន្នន័យឬចងរូបមន្តទាំងឡាយបើសិនមកយើងចង់ឲ្យគេអ្នកប្រើឬក៏អ្នកដែលប្រើប្រាស់បើកុំឲ្យកែឬកុំឲ្យ error ទៅលើរូបមន្តរបស់យើងឬទិន្នន័យយើងអាចធ្វើការ protect ឬក៏ lock ទៅលើតំបន់ដែលយើងចង់ lock និងតំបន់ដែលយើងមិនចង់ lock។ ឧទាហរណ៍ទៅក្នុងតារាងនេះខ្ញុំចង់ធ្វើការឲ្យ user ឬក៏យើងកែបានទៅលើតំបន់នៅខាងលើណាអាចសម្រាប់បញ្ចូលក្រោមខ្ញុំចង់ឲ្យគាត់កែឬគាត់បញ្ចូលទិន្នន័យអីផ្សេងទៀតទេអញ្ចឹងទី1បើសិនបើតំបន់ណាដែលយើងមិនចង់ឲ្យគេកែយើងត្រូវការ select តំបន់ហ្នឹងហើយបងប្អូនអាច mouse ស្ដាំមកយកពាក្យ format cell។ អញ្ចឹងនៅក្នុងនេះគឺមើលកន្លែង option protection នេះបើបងប្អូនចង់ lock ណាគ្រាន់ tick វាមកណា tick មកហើយ OK។ បន្តទៀតតំបន់ដែលយើងមិនត្រូវការ lock អញ្ចឹងបងប្អូន mouse ស្ដាំសិនហើយយើងធ្វើការចូលទៅកាន់ format cell រួចបងប្អូនមិនដោះហើយមិនដាក់ tick ទេបងប្អូនដោះ tick មិនថាដោះ tick ទៅដើម្បីកុំឲ្យ lock រួចចុច OK។ ប៉ុន្តែបើសិនបើបងប្អូនកំណត់ប៉ុណ្ណឹងគឺអត់ទាន់ដំណើរការណាបងប្អូនអាច mouse ស្ដាំទៅលើ sheet ដែលយើងកំពុងធ្វើការហ្នឹងណារួចយកពាក្យ protect sheet មានថាដើម្បីដាក់ password ទៀតទៅវាដំណើរការនេះ select lock និង unlock ឯជាមួយនឹង setting ក្រោមនេះចាំខ្ញុំបង្ហាញនៅវីដេអូបន្ទាប់អញ្ចឹងសំខាន់ផុតគឺយើងទៅដាក់ password មក1 2 3អត់ចុច OK។ Confirm នេះយើងដាក់ password ម្ដងទៀតគឺ1 2 3 password ដដែលណា OK មកតោះឥឡូវយើងសាកមើលឥឡូវយើងសាកធ្វើការកែទៅលើជួរនេះខ្ញុំដាក់លេខ3 enter ខ្ញុំកែចំនួនទឹកលុយ5000 enter អូខេវានឹង auto មកកន្លែងប៉ុន្តែបើសិនបើយើងសាកកែកែថ្ងៃខែបងប្អូនចុចពីរដងអត់ទៅនេះឬក៏បងប្អូនចុចឲ្យបងប្អូនវើលេខថ្មីក៏អត់ទៅដែរអញ្ចឹងថាតំបន់ដែលយើងធ្វើការ lock គឺអត់ឲ្យធ្វើការកែប្រែឬក៏បញ្ចូលទិន្នន័យបានទេតំបន់ដែលយើងមិន lock ក៏នឹងអាចធ្វើការកែប្រែឬក៏បញ្ចូលទិន្នន័យបានដូចគ្នា OK ជួបគ្នានៅវីដេអូបន្តអរគុណច្រើន។